ប្រជាជនអ៊ុយក្រែនប្រឆាំងទៅនឹងការទាមទាររបស់រុស្ស៊ីសម្រាប់លក្ខខណ្ឌបញ្ចប់សង្គ្រាមការស្ទង់មតិនេះពេលថ្មីៗនេះនៅក្នុងប្រទេសអ៊ុយក្រែនបានបង្ហាញថាសាធារណជនអ៊ុយក្រែនដ៏ច្រើនលើសលប់បានច្រានចោលការទាមទាររបស់រុស្ស៊ីសម្រាប់ឲ្យអ៊ុយក្រែនចុះចាញ់ទាំងស្រុងដោយលើកឡើងថាលក្ខខណ្ឌរបស់វាមានកម្លាំងសម្រាប់ការបញ្ចប់សង្គ្រាមមិនត្រឹមតែមិនសមហេតុផលប៉ុណ្ណោះទេគឺថែមទាំងមិនអាចទទួលយកបានសម្រាប់អ៊ុយក្រែនការស្ទង់មតិដែលបានរៀបចំឡើងដោយទីភ្នាក់ងារអ៊ុយក្រែន Diesel Kalo Tisnia នឹងធ្វើឡើងដោយមជ្ឈមណ្ឌល Rasumkau បានរកឃើញថា 83% នៃអ្នកឆ្លើយតបគឺមិនយល់ស្របទៅនឹងសេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដែលថាអ៊ុយក្រែនគឺត្រូវតែដកខ្លួនចេញពីតំបន់ Donetsk, Luhansk, Kherson និង Zaporizhia រួមទាំងតំបន់ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនបន្ថែមទៀតជាងនេះទៅទៀត 58% នៃអ្នកឆ្លើយតបសំណួរបាននិយាយថាអ៊ុយក្រែនមិនគួរយកព្រមដើម្បីដាក់ឋានៈអព្យាក្រឹតដោយមិនចូលរួមបក្សសម្ព័ន្ធ NATO និងមិនមានអាវុធនុយក្លេអ៊ែរនៅក្នុងរដ្ឋធម្មនុញ្ញរបស់ខ្លួននៅឡើយលោក Putin ក៏ធ្លាប់បានទាមទារអ៊ុយក្រែនទទួលស្គាល់ការទាមទារទឹកដីរបស់រុស្ស៊ីលើភាគអង្កើតនិងខាងត្បូងអ៊ុយក្រែនរួមទាំងតំបន់ដែលមិនកាន់កាប់ដោយរុស្ស៊ីនាពេលបច្ចុប្បន្នក៏ដូចជាការរំសាយយុទ្ធានិងសន្យាមិនចូលរួមជាមួយនឹងអង្គការ NATO ដែលជាលក្ខខណ្ឌជាមុនសម្រាប់ការចាប់ផ្ដើមការចរចាសន្តិភាពការទាមទារដល់លើសលប់របស់លោកពូទីនដោយតម្រូវអ៊ុយក្រែនចុះចាញ់ទាំងស្រុងបានបង្ហាញថាមេដឹកនាំរុស្ស៊ីនៅតែមិនចាប់អារម្មណ៍ក្នុងការចូលរួមក្នុងការចរចាដោយស្មោះត្រង់ទៅលើលក្ខខណ្ឌណាមួយក្រៅពីការយល់ស្របជាមួយនឹងរុស្ស៊ីនៅឡើយអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីទ្រីពេស្កូវបានចោទប្រកាន់អង្គការ NATO កាលពីថ្ងៃទី14ខែកក្កដាថាមិនអើពើចំពោះកង្វល់ចម្បងរបស់រុស្ស៊ីតាក់ទងនឹងសមាជិកភាពដែលអាចកើតមានរបស់អ៊ុយក្រែននៅក្នុងបក្សសម្ព័ន្ធលោកពេស្កូវបានអះអាងថាអាកប្បកិរិយារបស់អង្គការ NATO បានបង្ហាញថាគ្មានមូលដ្ឋានសម្រាប់ការចោទចារបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននោះទេការទាមទារនិងការចោទប្រកាន់របស់លោកពូទីនហាក់ដូចជាមានបំណងធ្វើឲ្យការគ្រប់គ្រងរបស់អន្តរជាតិសម្រាប់អ៊ុយក្រែនមានការចុះខ្សោយនិងផ្លាស់ប្តូរទស្សនៈជាសកលដើម្បីអន្តរក្រោះដល់រុស្ស៊ីដើម្បីទទួលបានទឹកដីអ៊ុយក្រែនដោយស្របច្បាប់ប៉ុន្តែទោះបីជាមានការប៉ុនប៉ងទាំងនេះក៏ដោយក៏ព្រំដែនដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិរបស់អ៊ុយក្រែនដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1991នៅតែស្របច្បាប់ការស្ទង់មតិបានបង្ហាញជាបន្តបន្ទាប់ថាប្រជាជនអ៊ុយក្រែនបានបដិសេធយ៉ាងមឹងម៉ាត់នៅការទាមទារដែលមិនសមហេតុផលទីនេះដោយបង្ហាញពីការបដិញ្ញាចិត្តយ៉ាងមុតមមរបស់ពួកគេក្នុងការរក្សាអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនបច្ចុប្បន្នអ៊ុយក្រែនបានបន្តបង្ហាញឆន្ទៈចរចាជាមួយនឹងរុស្ស៊ីក្នុងលក្ខខណ្ឌយុត្តិធម៌ដោយទទូចថារាល់ដំណោះស្រាយសន្តិភាពគឺត្រូវតែគោរពតាមច្បាប់អន្តរជាតិជំហរនេះគឺផ្ទុយស្រឡះទៅនឹងការទទូចរបស់រុស្ស៊ីដែលតម្រូវឲ្យអ៊ុយក្រែនចុះចាញ់ទាំងស្រុងកាលពីថ្ងៃទី15ខែកក្កដាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រកាសអំពីផែនការសម្រាប់កិច្ចប្រជុំកម្ពុជាលើកទី2ថាគួរតែត្រូវបានរួចរាល់នៅត្រឹមខែវិច្ឆិកាឆ្នាំ2024ហើយក៏បានរំលឹកឡើងវិញនៅការអញ្ជើញភាគីសម្រាប់តំណាងរុស្ស៊ីឲ្យចូលរួមនៅក្នុងកិច្ចចរចានេះផងដែរក្នុងការត្រៀមខ្លួនសម្រាប់កិច្ចប្រជុំកម្ពុជានេះអ៊ុយក្រែនបានរៀបចំប្រធានបទសំខាន់ៗមួយចំនួនសម្រាប់សន្និសីទស្ដីពីសន្តិសុខថាពលនិងប្រព្រឹត្តទៅនៅក្នុងប្រទេសកាតានៅចុងខែកក្កដាឬដើមខែសីហាឆ្នាំ2024បន្ទាប់មកនឹងមានការពិភាក្សាអំពីសេរីភាពនៃការធ្វើនាវិចរនៅក្នុងប្រទេសទូគីនៅខែសីហាឆ្នាំ2024លើកនេះទៀតកិច្ចប្រជុំស្ដីពីការដោះដូរអ្នកទោសសង្គ្រាម POW និងការធ្វើមាតុភូមិនិវត្តន៍នៃកុមារអ៊ុយក្រែនដែលបាននិរទេសនឹងត្រូវបានប្រារព្ធឡើងនៅក្នុងប្រទេសកាណាដាក្នុងខែកញ្ញាឆ្នាំ2024ប្រធានបទទាំងនេះគឺជាចំណុចកណ្ដាលនៃសេចក្តីថ្លែងការណ៍នៃកិច្ចប្រជុំកម្ពុជាសន្តិភាពសកលដែលបានផ្ដួចផ្ដើមដោយអ៊ុយក្រែនលើកដំបូងដែលបានធ្វើឡើងនៅក្នុងប្រទេសស្វីសកាលពីខែមិថុនាឆ្នាំ2024នេះទោះបីជាមានកិច្ចខិតខំប្រឹងប្រែងទាំងនេះក៏ដោយសេចក្តីថ្លែងការណ៍ថ្មីៗពីវិមានក្រំឡាំងបានបង្ហាញថារុស្ស៊ីនៅតែមិនអាចបត់បែនបានដោយបដិសេធមិនចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាសន្តិភាពលើកទី2ដោយសារតែការទាមទាររបស់ខ្លួនមិនត្រូវបានអ៊ុយក្រែនទទួលយក
មន្ត្រីអ៊ុយក្រែនបានសង្កត់ធ្ងន់ថាកិច្ចប្រជុំកំពូលលើកទី1មានគោលបំណងបង្កើតសន្តិភាពដោយផ្អែកទៅលើច្បាប់អន្តរជាតិរួមទាំងច្បាប់ដែលរុស្ស៊ីជាភាគីការទាមទាររបស់អ៊ុយក្រែនសម្រាប់ការដកខ្លួនទាំងស្រុងរបស់រុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនគឺផ្អែកទៅលើច្បាប់អន្តរជាតិហើយដូច្នេះគឺវាសមហេតុផលផ្ទុយទៅវិញការទាមទាររបស់រុស្ស៊ីសម្រាប់ការកាន់កាប់ទាំងស្រុងទៅលើទឹកដីអ៊ុយក្រែននិងបន្តកាន់កាប់លើទឹកដីអ៊ុយក្រែនគឺជាការបំពានច្បាប់អន្តរជាតិវិទ្យាស្ថានសិក្សាសង្គ្រាម ISW បានអះអាងថាប្រសិនបើការគ្រប់គ្រងរបស់រុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនដែលកាន់កាប់មានភាពស្របច្បាប់វានឹងអនុញ្ញាតឲ្យកងកម្លាំងរុស្ស៊ីបន្តប្រព្រឹត្តការរំលោភសិទ្ធិមនុស្សរួមទាំងការបោះសម្អាតជនជាតិភាគតិចប្រឆាំងនឹងប្រជាជនអ៊ុយក្រែននៅក្នុងតំបន់ដូច្នេះការទាមទារទឹកដីកាន់កាប់ទាំងអស់មកវិញគឺចាំបាច់ណាស់ក្នុងការរំដោះប្រជាជនទាំងនេះពីការគាបសង្កត់របស់រុស្ស៊ីការទទួលយកការសម្របសម្រួលណាមួយនឹងស្មើនឹងការយកព្រមលើការគ្រប់គ្រងដោយខុសច្បាប់របស់រុស្ស៊ីទៅលើជនជាតិអ៊ុយក្រែនរាប់លាននាក់ដែលធ្វើឲ្យប៉ះពាល់ដល់ច្បាប់អន្តរជាតិនិងសិទ្ធិមនុស្សនៅក្នុងការវិវត្តដាច់ដោយឡែកមួយទៀតសហភាពអឺរ៉ុបកំពុងបង្ហាញយ៉ាងសកម្មនៅការបង្វែរជំហររបស់ខ្លួនចេញពីជំហររបស់នាយករដ្ឋមន្ត្រីហុងគ្រីលោក Viktor Orbán នៅក្នុងចំនួនអ៊ុយក្រែននៅថ្ងៃទី15ខែកក្កដាលោកបាឡាស់អូបាននាយកផ្នែកនយោបាយរបស់លោក Viktor Orbán បានបង្ហាញវិផែនការសម្រាប់ការចូលរួមការទូតបន្ថែមនិងបញ្ជូនការចរចាកន្លងមកជាមួយអ៊ុយក្រែនរុស្ស៊ីចិននិងសហរដ្ឋអាមេរិកទៅកាន់ក្រុមប្រឹក្សាអឺរ៉ុបជាការឆ្លើយតបអ្នកនាំពាក្យគណៈកម្មាធិការអឺរ៉ុបលោក Eric Mamer បានប្រកាសនៅថ្ងៃទី1ថាមេដឹកនាំសហភាពអឺរ៉ុបរួមទាំងប្រធានគណៈកម្មាធិការអឺរ៉ុបលោកស្រី Ursula von der Leyen នឹងបដិសេធទៅលើកិច្ចប្រជុំក្រៅផ្លូវការដែលដឹកនាំដោយប្រទេសហុងគ្រីសារព័ត៌មាន Politico បានរាយការណ៍ពីការយល់ឃើញរបស់អ្នកការទូតអឺរ៉ុបចំនួន3រូបបានបង្ហាញថាឧត្តមស្នងការសហភាពអឺរ៉ុបលោក Josep Borrell មានបំណងក៏ប្រជុំក្រុមប្រឹក្សាកិច្ចការបរទេសផ្លូវការក្នុងពេលដំណើរគ្នាជាមួយនឹងកិច្ចប្រជុំកំពូលការបរទេសរបស់ប្រទេសហុងគ្រីនៅក្នុងទីក្រុងបូដាពេស្តនៅចុងខែសីហាឆ្នាំ2024សហភាពអឺរ៉ុបចង់បញ្ជាក់ថាមុខតំណែងដែលកាន់កាប់ដោយប្រទេសហុងគ្រីទៅលើបញ្ហាមួយចំនួនគឺមិនសមស្របទៅនឹងគោលជំហរសមូហភាពឬឯកភាពដែលបានអនុម័តដោយរដ្ឋសមាជិកអឺរ៉ុបទាំងអស់នោះឡើយដោយបង្ហាញថាគោលនយោបាយរបស់ហុងគ្រីគឺខុសពីអ្វីដែលបានប្រុងប្រៀងគ្នាទូទៅឬគ្រប់គ្រងដោយប្រទេសភាគច្រើននៃសហភាពអឺរ៉ុបរដ្ឋមន្ត្រីក្រសួងកិច្ចការសហភាពអឺរ៉ុបលោកស្រី Jessica Roswell បានប្រាប់ Reuters នៅថ្ងៃទី11ខែកក្កដាថាប្រទេសស៊ុយអែតហ្វាំងឡង់អេស្តូនីឡាទ្វីលីទុយអានីនិងប៉ូឡូញក្រុងនិងបញ្ជូនមន្ត្រីធម្មតាទៅចូលរួមក្នុងកិច្ចប្រជុំគណៈប្រធានសហភាពអឺរ៉ុបដែលដឹកនាំដោយប្រទេសហុងគ្រីនៅក្នុងខែកក្កដាឆ្នាំ2024ការសម្រេចចិត្តនេះឆ្លុះបញ្ចាំងពីការមិនពេញចិត្តកាន់តែខ្លាំងនៅក្នុងសហភាពអឺរ៉ុបតាក់ទងនឹងកំណងការទូតរបស់ប្រទេសហុងគ្រីក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីលោក Viktor Orbán ហើយរដ្ឋសមាជិកផ្សេងទៀតក៏អាចពិចារណាទៅលើសកម្មភាពស្រដៀងគ្នានេះដែរដោយសង្កត់ធ្ងន់ទៅលើការមិនពេញចិត្តដែលប្រឆាំងនឹងជំហរនយោបាយរបស់ហុងគ្រីក្នុងសហភាពអឺរ៉ុបនៅក្នុងការវិវត្តដាច់ដライមួយទៀតទូរទស្សន៍រដ្ឋរុស្ស៊ីបានបង្កើនភាពតានតឹងជាមួយនឹងការប្រមានយ៉ាងមឹងម៉ាត់ទៅកាន់ប្រទេសលោកខាងលិចបន្ទាប់ពីការប្រកាសរបស់សហរដ្ឋអាមេរិកអំពីផែនការដាក់ពង្រាយមីស៊ីលបួនលឿនជាងសម្លេងនៅអឺរ៉ុបលោក Evgeny Popov ដែលជាពិធីករក្នុងកម្មវិធី60 Minutes របស់ប្រទេសរុស្ស៊ីបានចេញការគំរាមកំហែងដ៏កម្រមួយដោយស្នើឲ្យមានការវាយប្រហារដ៏ខ្លាំងក្លាបំផុតទៅលើប្រទេសមួយចំនួនរបស់អង្គការ NATO រួមមានសហរដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងអាល្លឺម៉ង់ប៉ូឡូញសាធារណរដ្ឋឆែករូម៉ានីឡាទ្វីនិងអេស្តូនីទំនាក់ទំនងរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងមូស្គូបានធ្លាក់ចុះយ៉ាងខ្លាំងចាប់តាំងពីការសម្រេចចិត្តរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនក្នុងការឈ្លានពានអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022ការអត្ថាធិប្បាយរបស់លោកផផៅតែបានចាក់ផ្សាយការពីថ្ងៃអាទិត្យបានឆ្លុះបញ្ចាំងពីកំហឹងរបស់រុស្ស៊ីដែលកំពុងមានចំពោះការគ្រប់គ្រងយោធារបស់សហរដ្ឋអាមេរិកសម្រាប់អ៊ុយក្រែនដោយបានអំពាវនាវនៅលើទូតរដ្ឋរបស់រុស្ស៊ីសម្រាប់ការវាយប្រហារសងសឹកទៅលើទឹកដីសហរដ្ឋអាមេរិក
លោកក៏បានបង្ហាញពីផែនទីនៅក្នុងអំឡុងពេលចាក់ផ្សាយដែលបង្ហាញពីគោលដៅរបស់រុស្ស៊ីដែលអាចមានសម្រាប់ការឆ្លើយតបទៅនឹងការដាក់ពង្រាយកម្ជ្រួចរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអាល្លឺម៉ង់ដែលនឹងក្រុងធ្វើឡើងនៅក្នុងឆ្នាំ2026លោកក៏បានបង្ហាញពីភាពងាយរងគ្រោះនៃរដ្ឋធានីអឺរ៉ុបនិងបានគូបញ្ជាក់ពីការវិប្រហារដ៏មានសក្តានុពលទៅលើមូលដ្ឋានកងទ័ពសហរដ្ឋអាមេរិកនិងអង់គ្លេសដោយផ្ដោតជាពិសេសទៅលើចក្រភពអង់គ្លេសដោយសារតែភាពតានតឹងជាប្រវត្តិសាស្ត្ររវាងរុស្ស៊ីនិងអង់គ្លេសលោកផភៅបានអះអាងដោយសម្អាងថាប្រទេសអង់គ្លេសគឺស្ថិតនៅក្រោមស្ថានភាពដែលងាយរងគ្រោះបំផុតដោយយើងអាចប្រើមីស៊ីលចំនួនតែ3គ្រាប់ប៉ុណ្ណោះគឺគ្រប់គ្រាន់សម្រាប់បញ្ចប់ប្រទេសមួយនេះពីមានក្រុមឡាំងក៏បានថ្លឹងថ្លែងទៅលើបញ្ហានេះផងដែរដោយបានប្រមានប្រឆាំងទៅនឹងការដាក់ពង្រាយកម្ជ្រួចរបស់សហរដ្ឋអាមេរិកនិងផ្ដោតទៅលើសមត្ថភាពរបស់រុស្ស៊ីក្នុងការទប់ទល់ទៅនឹងទង្វើបែបនេះលោកឌីមីទ្រីផេស្កូវអ្នកនាំពាក្យពីមានក្រុមឡាំងក៏បានចេញការប្រមានអំពីផលប៉ះពាល់ដែលអាចកើតមានសម្រាប់រដ្ឋធានីអឺរ៉ុបប្រសិនបើស្ថានភាពបែបនេះកើតឡើងបន្តទៀតសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់នៅក្នុងសេចក្តីថ្លែងការណ៍រួមមួយបានការពារការសម្រេចចិត្តរបស់ពួកគេដែលជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់អង្គការ NATO ដើម្បីពង្រឹងប្រព័ន្ធការពារនៅអឺរ៉ុបដោយបានគូបញ្ជាក់ពីការដាក់ពង្រាយសមត្ថភាពមីស៊ីលរយៈចម្ងាយឆ្ងាយកម្រិតខ្ពស់រួមទាំងអាវុធល្បឿនលឿនជាងសម្លេងដើម្បីពង្រឹងសមត្ថភាពការពារប្រឆាំងទៅនឹងការគំរាមកំហែងដែលអាចកើតមាន